បាទសួស្តីលោកតាលោកយាយបាទបងប្អូនអ្នកដំលោកជើងលោកលោកស្រីអ្នកកញ្ញាទាំងអស់បាទស្វាគមន៍បាទស្វាគមន៍មកកាន់ Channel បាទកៅដំរីលេខឆ្នោតខ្មែរប្រចាំថ្ងៃបាទសម្រាប់ថ្ងៃនេះគឺថ្ងៃទី30ខែមីនា2021បាទយើងមានដំរីលេខឆ្នោតខ្មែរបាទលេខម៉ោង10កន្លះម៉ោង1ម៉ោង3:45ម៉ោង6និងម៉ោង7:45ទីយប់បាទហើយយើងលេខ4ប៉ុស្តិ៍បាទគឺ A B C D តែម្ដងបាទនេះជាលេខទូរស័ព្ទបាទពីខ្សែគឺប្រព័ន្ធបាត់ហ្វូនបាទ0884885838 0874416ប្រព័ន្ធស្មាតពុកម៉ែបងប្អូនអាច call បានឬក៏វេសគុណបាទតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែហ្នឹងបាទអរគុណច្រើនឥឡូវយើងទៅមើលសម្រាប់ថ្ងៃនេះតែម្ដងបាទម៉ោង10កន្លះព្រឹកបាទឆ្នោតវៀតណាមអឺឆ្នោតខ្មែរបាទគឺមាន0638បាទ638គុណបាទហើយយើងអុកទងបាទអុកទង0បាទអុកទង0ណាបាទហ្នឹងគឺសម្រាប់ម៉ោង10កន្លះបាទហើយម៉ោង1រសៀលបាទម៉ោង1រសៀលគឺយើងមានលេខ6119បាទ619គុណបាទហើយយើងអុកទងបាទអុកទង6បាទហ្នឹងម៉ោង1បាទហើយសម្រាប់ម៉ោង3:45បាទគឺយើងមានលេខ16 6គុណបាទ160គុណគុណបាទហើយយើងអុកទងបាទអុកទង10បាទអុកទង10ណាបាទហ្នឹងហើយសម្រាប់ម៉ោង6ល្ងាចបាទម៉ោង6ល្ងាចគឺយើងមានលេខ3868បាទ3868បាទ868គុណបាទ868គុណបាទអុកទងបាទអុកទង3ហ្នឹងហើយម៉ោងចុងក្រោយបាទសម្រាប់ឆ្នោតខ្មែរគឺម៉ោង7:45នាទីបាទគឺយើងមានលេខបាទ9គុណ41បាទ941គុណបាទហើយយើងអុកទងបាទអុកទង9បាទពុកម៉ែបងប្អូនជាទីគោរពខ្លាំងរាប់អានបាទស្វាគមន៍មកកាន់ Channel កាយដំរីលេខឆ្នោតកុំភ្លេចជួយចុច Subscribe ដែលរូបប៉ុណ្ណឹងនឹងចេញមេដៃឡើងលើបាទថ្ងៃនេះលឿនតិចដោយសារមានការរវល់អញ្ចឹងថតរៀងលឿនណាបាទប្រញាប់ឲ្យចប់បាទអរគុណច្រើនសូមមើលវីដេអូតាមពីដើមរហូតដល់ចប់បាទហ្នឹងហើយអរគុណច្រើន